លោកគ្រូខ្ញុំចង់ឲ្យជួយរៀបចំ page ខ្ញុំមួយបានទេលោកគ្រូOK បងរៀបចំជូនបានមកចង់អញ្ចឹងណាបងណាឲ្យទៅចង់ឲ្យជួយអញ្ចឹងណាបងរៀបចំជូនបានបងពាក់ព័ន្ធនឹង page ហ្នឹងណាបង page មានពីរផ្សេងគ្នាបងជម្រាបជូនណាបងតាមនឹង chat បងពីខាង page ណាសួរលោកគ្រូណាទី1 page បែបជា blog វីដេអូ content មាតិកាល្អស័ក្តិសមបងប្អូនយើងដែលគាត់ចូលចិត្តថត blog វីដេអូទុកនឹងការរកលុយហ្នឹងណាបង CM ជាដើមពេញនិយមហ្នឹងគឺបានអញ្ចឹងណាបងហើយការរៀបចំ page ហ្នឹងចង់រៀបចំ page ថ្មីក៏បានចង់រៀបចំ set up លើ page ចាស់ចាស់ដែលកំពុងតែលេងកំពុងតែមានហ្នឹងក៏បានដែរអញ្ចឹងណាបង page ទី2ក្រុមទី2 page បែបអាជីវកម្មលក់ដូររកស៊ីអនឡាញចំពោះបងប្អូនយើងដែលចង់ set up ឲ្យស្តង់ដា2025ពាក់ព័ន្ធនឹងការលក់ដូររកស៊ីតំណែងសេវាកម្មទាំងក្នុងប្រទេសគឺធ្វើការរៀបចំជូនបានអញ្ចឹងណាបងជួយបញ្ជាក់ផងអញ្ចឹងណាបងហ្នឹងណាដល់ពេលយើងរៀបចំល្អត្រឹមត្រូវស្តង់ដាទៅប្រយោជន៍ទី1ចំពោះម្ចាស់ page ហ្នឹងបងវានឹងរឹងមាំវានឹងធន់អត់ងាយចាប់ខូច block ban restrict ទេបងប្អូនយើងធ្វើការ boost page បង page ក៏កើតជាប្រយោជន៍ដែរអញ្ចឹងណាបងទី2វាជំរុញទីអត់ធន់រឹងមាំយូរអង្វែងហើយវាជំរុញដល់អ្នកមើលទៀតអញ្ចឹងបងអ្នកវាកើន like កើន follow កើន view អញ្ចឹងទៅអាហ្នឹងវាកើតជាប្រយោជន៍ចំពោះម្ចាស់ page ចឹងហ្មងបានលោកគ្រូតែតែណែនាំថាយើងរៀបចំអញ្ចឹងគឺរៀបចំជូនបានរៀបចំយ៉ាងម៉េចចាំបងថត page ផ្ញើ page បងបាញ់ចូល inbox page លោកគ្រូមកបងប្អូនយើងសិក្សាតាម TikTok ឬក៏ YouTube រកមក link Telegram ហើយផ្ញើ page មកបានអញ្ចឹងណាបងបាទសូមជម្រាបអរគុណ។